ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថារំភើបជំនួសក្រោយចុះកងត្រាជាមួយចៃដាណាទទួលបានលុយសុទ្ធ 30 ថ្ងៃទី 23 ខែធ្នូឆ្នាំ 2021 គ្រប់គ្នាភ្ញាក់ព្រឹកក្រោយឃើញតារាចម្រៀងដល់ល្បីម្នាក់គឺពេជ្រសុភាបានចុះកងត្រាការងារថ្មីជាមួយចៃដាណាដោយក្នុងរយៈពេល 1 ឆ្នាំទទួលបាននៅទឹកប្រាក់រហូតដល់ទៅ 30 ម៉ឺនដុល្លារឯណោះចៃដាណាបានភ្ជាប់សារខ្លីមួយបន្ថែមថា ស្វាគមន៍បងពេជ្រសុភាចូលមកគ្រួសារអិនអិនភី 30 ម៉ឺនដុល្លារសម្រាប់ជំហានដំបូងហើយនឹងមានបន្តទៀតក្នុងនោះលោកស្រីត្រីដាណាបានបញ្ជាក់បន្ថែមនៅក្នុងវីដេអូថានេះគឺជាកងត្រាសម្រាប់គាត់ចូលសហការដំបូងទេ ប៉ុន្តែនេះអត់រាប់បញ្ចូលជាមួយខនសឺតការប្រគំតន្ត្រីផ្សេងៗដែលបងភៀមកសម្ដែងជាមួយនឹងក្រុមហ៊ុនខ្ញុំទេក្រោយចុះកងត្រាទទួលបានលុយសុទ្ធ 30 ម៉ឺនដុល្លាររួចភ្លាមស្រាប់តែតារាចម្រៀងពេជ្រសុភាទំលាយអារម្មណ៍បែបនេះចាញ់មកថាអរគុណបងសម្រាប់ការផ្ដល់តម្លៃលើរូបនាងខ្ញុំ ពួកយើងបានស្គាល់កាន់តែច្បាស់បងឲ្យតម្លៃលើសិល្បៈនេះជាការស្រឡាញ់មួយដែលពិតៗអត់សម្ដែងទេបងគិតតាំងពីឆ្នាំខ្ញុំចូលច្រៀងដំបូងរហូតពេលនេះມັນងាយមានទេអ្នកគិតដូចបងត្រៀមទទួលអ្វីៗថ្មីៗនៅក្នុងឆ្នាំថ្មីខាងមុខនេះ អានសានេះចប់ហ្វែនហ្វែនសម្ដែងអារម្មណ៍ទាំងនេះចេញមកថាអ្នកសិល្បៈល្អល្អស្រឡាញ់វប្បធម៌ចេញពីចិត្តគួរតែទទួលបានការផ្ដល់តម្លៃនិងលើកទឹកចិត្តបែបនេះជូនពរឲ្យហេងហេងណាអាយដលពេជ្រសុភាសូមជោគជ័យលើមុខជំនួញដោយជោគជ័យលើវិថីសិល្បៈអញ្ចឹង ឲ្យតែយើងមានសមត្ថភាពពិតប្រកបជាលុយរត់រកហើយបងជាតិនេះមិនដែលស្គាល់លុយច្រើនដល់ថ្នាក់នឹងទេខ្ញុំចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាស់គឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាស់ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាស់សូមអរគុណសូមជម្រាបលា